ភាសាព័ត៌មានប្រទេសម៉ាឡេស៊ីក៏សរសើរមកចាប់ផ្ទះកម្ពុជាដែលរៀបចំបានយ៉ាងល្អនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023បងប្អូនជាទីគោរពរាប់អានកម្ពុជាទទួលបាននូវការកោតសរសើរអំពីសំណាក់សារព័ត៌មានបរទេសជាច្រើនពាក់ព័ន្ធជាមួយនឹងកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2023និងប្រភេទកីឡាស៊ីហ្គេមនៅក្នុងលើកទី32នេះនៅក្នុងនោះផងដែរកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយពោពេញទៅដោយអត្ថន័យនៅក្នុងសកម្មភាពកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងមិនយកសំបីតែថ្លៃស្នាក់នៅនិងក៏ដូចជាឈ្នួលនានាដែលទាំងសារព័ត៌មានក៏ដូចជាអតពលិកកីឡាដែលចូលមកនៅក្នុងប្រទេសកម្ពុជាព្រមទាំងការផ្សព្វផ្សាយកីឡាស៊ីហ្គេមរបស់កម្ពុជានៅក្នុងពេលបច្ចុប្បន្ននេះគឺកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏មានការកោតសរសើរអំពីបណ្ដាសារព័ត៌មានជាច្រើនក៏ដូចជាប្រទេសជាច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងសកម្មភាពក្រោយពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមប្រចាំឆ្នាំ2023លើកទី32ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតរាជធានីភ្នំពេញនៅក្នុងថ្ងៃទី9ខែឧសភាឆ្នាំ2023បើយោងទៅតាមប្រភពពីវីដេអូរបស់នាយកសារព័ត៌មានបានធ្វើបទសម្ភាសន៍ជាមួយនឹងអ្នកសារព័ត៌មាននៃប្រទេសម៉ាឡេស៊ីដែលលោកបានកោតសរសើរមកចាប់ផ្ទះកម្ពុជាដែលបានរៀបចំបានយ៉ាងល្អនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ប្រចាំឆ្នាំ2023នៅក្នុងនោះផងដែរកំពុងតែបង្កឲ្យមានការកោតសរសើរមិនថាតែម៉ាឡេស៊ីទេគឺមានបណ្ដាប្រទេសជាច្រើនទៀតបានធ្វើការកោតសរសើរចំពោះកម្ពុជាជាបន្តបន្ទាប់នៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះទទួលបដិសន្ធារកិច្ចបានយ៉ាងកក់ក្ដៅចំពោះភ្ញៀវបរទេសនៅក្នុងកិច្ចសម្ភាសន៍នោះលោកបាននិយាយថាខ្ញុំគឺជាអ្នកកាសែតមកពីប្រទេសម៉ាឡេស៊ីហើយមានជំនាញខាងសារព័ត៌មានកីឡាខ្ញុំយល់ឃើញថាកម្ពុជាបានរៀបចំយ៉ាងល្អចំពោះការស្នាក់នៅម្ហូបអាហារគ្រប់គ្រាន់ប៉ុន្តែនៅក្នុងនាមខ្ញុំកាន់សាសនាអ៊ីស្លាមមូស្លីមខ្ញុំនឹងសូមសំណូមពរឲ្យរៀបចំទៅតាមតម្រូវការសាសនាដោយសារតែជនជាតិមូស្លីមគឺត្រូវការប្រកាន់ខ្ជាប់ទៅតាមប្រពៃណីសាសនាហើយចំពោះប្រព័ន្ធអ៊ីនធឺណិតវិញគឺការប្រើប្រាស់គ្រប់គ្រាន់មិនមានការរំខានការងាររបស់ខ្ញុំទេទោះបីជាមានអ្នកប្រើប្រាស់ច្រើនក៏ដោយជាមួយនឹងគ្នានេះផងដែរការធ្វើបទសម្ភាសន៍នេះផងអ្នកកាសែតម៉ាឡេស៊ីម្នាក់ទៀតក៏បានលើកឡើងយ៉ាងដូចនេះថាការរៀបចំរបស់កម្ពុជានៅក្នុងនាមជាម្ចាស់ផ្ទះគឺមានការស្វាគមន៍យ៉ាងកក់ក្ដៅនិងបានផ្ដល់កន្លែងធំទូលាយងាយស្រួលធ្វើការហើយចំពោះចំណីអាហារគឺមានការរៀបចំយ៉ាងល្អគ្រប់គ្រាន់នឹងប្រព័ន្ធអ៊ីនធឺណិតមិនមានការរំខានស្រួលនៅក្នុងអនុវត្តការងារហើយខ្ញុំគិតថាកម្ពុជាពិតជាធ្វើបានយ៉ាងល្អពិតមែនការលើកសរសើរអំពីសំណាក់កាសែតបរទេសនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like